អ្វីអ្នកជាព្រះមែនទេអ្នកជាព្រះពិតមែនទេ07វាពិតជា07បងទី7អ្នកឈ្នះហើយអ្នកពិតជាអស្ចារ្យណាស់តើអ្នកអាចចាក់ចេញដោយរបៀបណាចុះយ៉ាងម៉េចដែរថៅកែគ្រាន់តែភ្នាល់ហើយនិយាយអ្វីដែលគាត់ត្រូវហៅអ្នកចាញ់ហៅខ្ញុំថាជីតាហេចាំខ្ញុំប្រាប់អ្នកនេះរថយន្ត Land Rover បានដឹងរួចហើយអំពីលទ្ធផលនៃការប្រណាំងស្ទើរតែចាញ់បោកគេហើយឆ្នោតនេះត្រូវបានរៀបចំឡើងទាំងស្រុងចៅហ្វាយនេះជាការផ្សាយផ្ទាល់ច្បាស់ណាស់គ្រាន់តែបើកទូរទស្សន៍ហើយមើលតើអ្នកអាចបោកប្រាស់ដោយរបៀបណាវាដោយសារតែចៅហ្វាយរបស់អ្នកមិនសមហេតុផលមែនហើយយើងទាំងអស់គ្នាសុទ្ធតែជាមនុស្សពិតបើកទូរទស្សន៍ហើយមើលទូរទស្សន៍តើកម្មវិធីទូរទស្សន៍អ្វីខ្លះដែលត្រូវមើលតើកម្មវិធីទូរទស្សន៍អ្វីខ្លះដែលត្រូវមើលទៅផ្ទះហើយមើលវាដោយខ្លួនឯងឈប់ជ្រៀតជ្រែកកិច្ចការរបស់ខ្ញុំទៅចេញទៅតើចៅហ្វាយរបស់អ្នកកំពុងព្យាយាមធ្វើជាមនុស្សអាក្រក់មែនទេខ្ញុំបានរក្សាទុកគូប៉ុងរបស់ខ្ញុំវាផ្ទុយនឹងច្បាប់ក្នុងការធ្វើបែបនេះដោយមានមនុស្សច្រើនកំពុងមើលបងប្រុសតូចឲ្យតើអ្នកដឹងទេថាកន្លែងនេះជាអ្វីនេះគឺជាឧស្សាហកម្មមួយក្រោមក្រុមហ៊ុន Jennings Group ខ្ញុំសូមណែនាំអ្នកឈប់បង្កបញ្ហានៅទីនេះទៀតខ្ញុំមិនអាចឲ្យអ្នកទៅដោយមិនញ៉ាំអាហារបានទេក្រុម Jennings តើនេះជាក្រុមហ៊ុនរបស់ Chairman មែនទេអ្នកមិនអាចធ្វើការសម្រេចចិត្តបែបនោះបានទេក្មេងអ្នកមិនកំពុងនិយាយថាសូម្បីតែប្រធានាធិបតីសៀក៏ត្រូវស្ដាប់អ្នកដែរមែនទេអ្នកនិយាយត្រូវខ្ញុំជាអ្នកសង្គ្រោះរបស់ស៊ីឈៀនយូឲ្យគាត់ដឹងថាអ្នកហ៊ានធ្វើបាបជាងកៃឆេករបស់ខ្ញុំអ្នកនឹងមិនមានទីបញ្ចប់ល្អទេហាមិនអីទេឈប់សុបិនទៅតើលោកប្រធានាធិបតីស៊ីអាចស្គាល់មនុស្សដូចអ្នកដោយរបៀបណាតើខ្ញុំអាចគ្រប់គ្រងអ្នកដោយរបៀបណាគ្រាន់តែចេញពីទីនេះតើអ្នកចង់វង្វេងអ្នកណាខ្ញុំចង់ឃើញថាតើអ្នកណាកំពុងបំផ្លាញកេរ្តិ៍ឈ្មោះរបស់ក្រុមហ៊ុន Jennings របស់យើងយូអាយ៉ាលោកឆៃតើមានអ្វីនាំលោកមកទីនេះបុគ្គលិករបស់យើងនៅ Jennings Group តើពួកគេខ្លាចជាចោរប្លន់នៅពេលណាអូលោកឆៃអ្នកយល់ច្រឡំហើយក្មេងនេះចិត្តណាបង្កបញ្ហានៅទីនេះគាត់គ្រាន់តែជាអ្នកដឹកជញ្ជូនអាហារដែលមានក្លិនស្អុយម្នាក់ប៉ុណ្ណោះខ្ញុំមិនដឹងថាគេប្រើវិធីសាស្ត្រអ្វីខ្លះទេពួកគេបានបោកប្រាស់ប្រាក់ចំនួន5លាននៅទីនេះខ្ញុំសង្ស័យថាគាត់បានធ្វើវាដោយចិត្តណាពួកគេកំពុងប្រើល្បិចកលដើម្បីបោកប្រាស់លុយពីក្រុមហ៊ុនរបស់យើងតើអ្នកមានភស្តុតាងទេគ្មានភស្តុតាងទេតើអ្នកហ៊ានធ្វើការអាំងបែបនេះដោយគ្មានភស្តុតាងអ្វីទេសរុបមកអ្វីក្រុមហ៊ុនមិនមានបុគ្គលិកដូចអ្នកដែលធ្វើបាបអ្នកដទៃដោយទាញយកប្រយោជន៍ពីអំណាចរបស់ពួកគេទេអ្នកត្រូវបានបណ្តេញចេញសូមទៅផ្នែកហិរញ្ញវត្ថុដើម្បីទូទាត់ប្រាក់ឈ្នួលរបស់អ្នកជាបន្ទាន់ចេញពីទីនេះទៅអរគុណលោកឆែអូអ្នកមករកខ្ញុំហើយលោកស៊ីអូនសម្លាញ់ឲ្យខ្ញុំមិនដឹងទេអូនសម្លាញ់លោកវ៉ាងខ្ញុំសុំទោសនេះជាបញ្ហាដែលក្រុមយើងគ្រប់គ្រងអ្នកត្រូវបានគេធ្វើបាបលោកឆែអ្នកមិនបានមកទីនេះដើម្បីតែរឿងនេះទេមែនទេបាទចាសខ្ញុំមកជាពិសេសដើម្បីសុំទោសចំពោះភាពឆ្លើយរបស់ខ្ញុំកាលពីលើកមុនអរគុណសម្រាប់ការរំលឹកបើមិនដូច្នោះទេខ្ញុំប្រហែលជាលង់ទឹកស្លាប់ទៅហើយពេលកំពុងហែលទឹកនៅទីនេះមាន10លានក្នុងចំណោមនោះ5លានជាប្រាក់ឈ្នះឆ្នោតរបស់អ្នកនៅសល់5លានទៀតជាថ្លៃថ្លែងអំណរគុណរបស់ខ្ញុំចំពោះអ្នកនេះជាមួយសម្រាប់អ្នកមិនយូរប៉ុន្មានទេនិយាយជាជាងធ្វើខ្ញុំអាចជួបផ្ទះធំមួយនៅពេលក្រោយ5លានអាចទិញវីឡាបានបញ្ហាតាក់ទងនឹងកិច្ចប្រជុំនេះលោកឆែខ្ញុំរួចរាល់ហើយតើវានៅតែដំណើរការដោយការគ្រោងទុកដែរទេចូលយើងបន្តទៅតាមផែនការលោកឆែពេលអ្នកត្រឡប់មកវិញនៅពេលក្រោយអ្វីក៏ដោយដែលអ្នកធ្វើកុំដើរតាមផ្លូវ Junction ហេតុអ្វីព្រោះនឹងមានឡានដឹកទំនិញធំមួយគ្រឿងនៅលើផ្លូវ Junction ការបរាជ័យនៃហ្វ្រាំងនៅពេលនោះខ្ញុំសុំទោសសួស្ដីអូខ្ញុំភ្លេចខ្ញុំសុំទោសណាស់ខ្ញុំនឹងមករកអ្នកណាត់ជួបដោយងើតងល់ឥឡូវនេះលោកស៊ីសូមចងចាំរឿងនេះកុំធ្វើដំណើរតាមផ្លូវភ្នំជ្រៅឲ្យសោះចងចាំរឿងនោះការណាត់ជួបដោយងើតងល់របស់ខ្ញុំវាត្រូវតែជាគាត់សួស្ដីស្រីស្អាតខ្ញុំត្រូវបានណែនាំដោយបងប្រុសយ៉ាងខ្ញុំឈ្មោះវ៉ាហេតុអ្វីបានជាអ្នកជីខះការណាត់ជួបដោយងើតងល់ដែលបងប្រុសយ៉ាងបានណែនាំខ្ញុំគឺអ្នកគុណភាពនៃទីផ្សារផ្គូផ្គងបច្ចុប្បន្នពិតជាអន់ណាស់អ្នកចាញ់គ្រប់ប្រភេទមកណាត់ជួបដោយងើតងល់ប្រសិនបើខ្ញុំដឹងថាជាអ្នកខ្ញុំនឹងមិនមកទេខាត់ពេលវេលាអ្វីម្លេះចាប់តាំងពីយើងនៅទីនេះរួចហើយយ៉ាងហោចណាស់ទទួលបានព័ត៌មានខ្លះអំពីវាផ្ដល់ការពន្យល់ដល់អន្តរការីយកដៃខ្វក់របស់អ្នកតើខ្ញុំគួរពន្យល់អ្វីអ្នកដឹកជញ្ជូនដ៏ស្អុយរលួយរបស់អ្នកមិនសមនឹងទទួលបានមិត្តស្រីទេថ្ងៃនេះនាងមិនបានពាក់អាវទ្រនាប់ទេអាហាសម្លាញ់ឲ្យមនុស្សដូចអ្នកខ្ញុំមិនយកវាទេប្រសិនបើគេឲ្យខ្ញុំដោយឥតគិតថ្លៃតើមានអ្វីទៅជាការអួតអាងថាខ្លួនមាននូវទិដ្ឋភាពតើអ្នកបាននិយាយអ្វីអ្នកឯងមានសិទ្ធិអ្វីអ្នកចាញ់គ្មានតម្លៃត្រូវនិយាយជាមួយខ្ញុំបែបនោះបើខ្ញុំមិនច្រឡំទេមូលហេតុដែលអ្នកមិនពាក់អាវទ្រនាប់ថ្ងៃនេះវាគ្រាន់តែដោយសារតែខ្ញុំប្រញាប់ទៅជាមួយបរិសុទ្ធចំណាស់ម្នាក់ហ្វាងបានី
កុំព្យាយាមដាក់ខ្ញុំក្នុងស៊ុំអ្នកណាថាខ្ញុំមិនបានពាក់អាវទ្រនាប់លោកសៀតើយើងគួរបន្តដំណើរតាមផ្លូវឈុនសានទេសូមផ្លាស់ទីទៅម្ខាងព័ត៌មានថ្មីបំផុតគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅលើផ្លូវ Changchun រថយន្តដឹកទំនិញមួយគ្រឿងដែលមានបញ្ហាហ្វ្រាំងបានបុករថយន្តចំនួន4គ្រឿងមនុស្ស8នាក់បានស្លាប់គាត់និយាយត្រូវទាំងស្រុងអ្នកឃើញទេគាត់ពិតជាមានសមត្ថភាពមើលឃើញអនាគតយ៉ាងច្បាស់ងាកមកវិញភ្លាមដើម្បីរកវងឈោងាកមកវិញយ៉ាងលឿនខ្ញុំបង្ខូចគេឈ្មោះអ្នកព្រឹកមិញនេះពួកគេនៅតែចែចង់ជាមួយម្ចាស់ហាងលក់ឆ្នោតខ្ញុំនឹងទៅរកបរិសុទ្ធចំណាស់ម្នាក់ដើម្បីកក់បន្ទប់នៅពេលរសៀលអ្នកពិតជាមិនដែលទុកឲ្យខ្លួនឯងនៅទំនេរមួយផ្លែតឡើយអ្នកចាញ់គ្មានតម្លៃពិតមកទៅការពិតត្រូវបានលាតត្រដាងតើការមិនអាចការពារខ្លួននាំឲ្យមានអំពើហិង្សាខាងរាងកាយដែរឬទេលោកឆេអ្នកគ្រប់គ្រងហាងនាំលោកមកទីនេះមានរឿងអ្វីស៊ីហ្គោបានប្រមាថភ្ញៀវរបស់យើងភាពពុករលួយខាងសិលធម៌ការប្រព្រឹត្តខុសឆ្គងនាំគាត់មកសេដ្ឋកិច្ចរបស់យើងជាអចិន្ត្រៃយ៍ស្គរក្របគឺហេតុអ្វីខ្ញុំគួរគាត់កំពុងនិយាយអំពីរបស់ខ្ញុំទុកឲ្យខ្ញុំទៅលោកវងខ្ញុំសុំទោសម្ដងទៀតកាហ្វេនេះខ្ញុំដាក់ឲ្យអូអ្នកចិត្តល្អពេកហើយខ្ញុំដឹងថាអ្នកលោកវ៉ាងគ្មានសមត្ថភាពផ្នែកច្បាប់ទេមីងវ៉ាងបានរៀបចំការដេញថ្លៃបន្ទប់ទឹកមួយខ្ញុំក៏ចង់សូមឲ្យលោកវ៉ាងចុះមកបន្លែងកាត់ហេតុហើយជួយខ្ញុំមើលឃើញអ្វីឲ្យបានច្បាស់លាស់ផងដែរតើការដេញថ្លៃត្បូងថ្មអាចធ្វើទៅបានទេសូមស្វាគមន៍ដុំថ្មរដប់ចុងក្រោយតម្លៃចាប់ផ្ដើម5លានកំណប់ទ្រព្យឲ្យបែបនេះប៉ុន្តែគ្មានអ្នកណាចង់បានវាទេអ្នកនឹងរកលុយបានច្រើនប្រសិនបើអ្នកថតរូបគាត់រីករាយខ្លាំងណាស់អាយ៉ាផលិតផលស្អាតច្រើនណាស់ស្ត្រីស្រស់ស្អាតច្រើនណាស់នេះគឺជាការប្រហារជីវិតខ្ញុំជាសាធារណៈមែនបងស៊ូមើលឫស្សីនោះស្អាតណាស់ប្រុសសង្ហារណាស់អេក្រង់ត្បូងពេជ្រនេះពិតជាស្អាតមែនតើអ្នកមិនបាននិយាយថាអ្នកនឹងផ្ដល់អំណោយដល់ខ្ញុំទេខ្ញុំគិតថាមួយនេះល្អណាស់ហើយអ្វីបានជាអ្នកចាញ់នោះមកទីនេះម្ដងទៀតស្រមុកហើយអ្វីបានជាខ្ញុំជួបអ្នកចាញ់គ្រប់ទីកន្លែងតើអ្នកកំពុងធ្វើអ្វីនៅទីនេះខ្មោចដែលមិនចេះនឿយហត់អ្នកជាអ្នកដែលកំពុងលងបន្លាចខ្ញុំមែនទេហើយអ្វីបានជាអ្នកនៅគ្រប់ទីកន្លែងអូហើយអ្វីបានជាមានបរិសម្នាក់ទៀតបន្ទាប់ពីកន្លះថ្ងៃអ្នកពិតជាថោកទាបមែនតើអ្នកយាមសន្តិសុខនៅឯណាយកមនុស្សម្នាក់នេះចេញពីទីនេះចាំបន្តិចបើកភ្នែកធំហើយមើលដោយប្រុងប្រយ័ត្នយើងត្រូវបានអញ្ជើញហេលិខិតអញ្ជើញមិនមែនជាអ្វីទេខ្ញុំជាមិត្តស្រីរបស់អ្នកគ្រប់គ្រងទីកន្លែងអ្នកយាមសន្តិសុខបានលួចអ្វីមួយចាប់គាត់តើពួកគេកំពុងធ្វើអ្វីអូនសម្លាញ់ទីបំផុតអូនបានមកដល់ហើយតើស្ថានភាពបែបណាដែលត្រូវការការកែតម្រូវសម្លាញ់ឲ្យអ្នកចាញ់ម្នាក់នេះនៅតែតាមទាន់ខ្ញុំគាត់ក៏បានក្លែងបន្លំលិខិតអញ្ជើញមួយចំនួនផងដែរចង់ចូលមកលួចរបស់អ្វីមួយយ៉ាងណាក៏ដោយខ្ញុំបានរកឃើញផ្ទះនោះប៉ុន្តែមិនអាចលួចវាបានឡើយខ្ញុំទើបតែឲ្យសន្តិសុខចាប់ពួកគេទាំងពីរនាក់គាត់នៅតែធ្វើពុតជារឹងរូសនៅទីនេះខ្ញុំភ័យណាស់កុំលើកដំកើងខ្លួនឯងតើអ្នកណានឹងនៅជាប់នឹងអ្នកមិនមើលក្នុងកញ្ចក់ទេមានការយល់ដឹងអំពីខ្លួនឯងខ្លះផងយោទេល្អណាស់ដែលហ៊ានលួចរបស់របរនៅក្នុងការដេញថ្លៃ Dragon City ខ្ញុំគិតថាអ្នកធុញទ្រាន់នឹងការរស់នៅហើយកុំខ្លាចអីណាកូនជាមួយខ្ញុំនៅទីនេះថ្ងៃនេះគ្មានអ្នកណាអាចធ្វើបាបអ្នកបានឡើយអូនសម្លាញ់អូនសង្ហាណាស់អ្នកហ៊ានលួចយកការប្រមូលផ្ដុំរបស់ក្រុមហ៊ុន Long You មែនទេរស់រើរាងកាយរបស់អ្នកហើយលក់វាជាផ្នែកអ្នកមិនអាចមានលទ្ធភាពសង្វាវិញបានទេកុំដាក់សុំខ្ញុំតើខ្ញុំបានលួចអ្វីខ្ញុំគឺជាខ្សែដៃត្បូងពេជ្រនៅក្នុងទូនោះទើបតែពេលនេះអ្នកកំពុងប្រព្រឹត្តខ្លួនគួរឲ្យសង្ស័យប្រសិនបើអ្នកមិនចង់លួចអ្វីទេតើអ្នកមានគម្រោងធ្វើអ្វីសំណាងល្អខ្ញុំបានឃើញវាបើមិនដូច្នោះទេអ្នកប្រកាសជាលួចវាហើយយ៉ាងណាមិញបើគិតពីយើងធ្លាប់ជួបគ្នាពីមុនមកខ្ញុំអាចផ្ដល់ឱកាសឲ្យអ្នកបានឱកាសអ្វីខ្លះលុតជង្គង់ចុះហើយលើកស្បែកជើងខ្ញុំឲ្យស្អាតខ្ញុំអាចពិចារណាអង្វរជំនួសអ្នកបានខ្ញុំនឹងទុកអ្នកចោលសាកសពទាំងមូលអូយស្បែកជើងមួយគូមិនគ្រប់គ្រាន់ទេខ្ញុំគិតថាគុំដាក់ស្បែកជើងរបស់អ្នករាល់គ្នាលើយើងលិតវាឲ្យស្អាតហាអញនៅឈរនៅទីនោះធ្វើអីទៀតអាមនុស្សឥតប្រយោជន៍បើអ្នកដឹងពីអ្វីដែលល្អសម្រាប់អ្នកចូលប្រញាប់ឡើងហើយលុតជង្គង់ចុះហើយលិតស្បែកជើងរបស់យើងប្រញាប់ឡើងមកហើយសម្រាមដ៏អាក្រក់អ្នកទាំងអស់គ្នាកំពុងទៅឆ្ងាយពេកហើយអ្នកគឺជាអ្នកដែលគួរតែលិតស្បែកជើងរបស់ពួកគេអ្នកទាំងអស់គ្នាលែងចង់រស់ទៀតហើយមែនទេហ៊ានវាអ្នកគ្រប់គ្រងយ៉ាងម៉េចទៅមានអ្នកគ្រប់គ្រងអ្នកកំពុងលិតស្បែកជើងផងដែរតើអ្នកកំពុងស្វែងរកសេចក្តីស្លាប់មែនទេអ្នកបានទៅឆ្ងាយហើយមែនទេពួកគេបន្តហៅខ្ញុំឥតឈប់ឈរចាំមើលថាអ្នកណាហ៊ានធ្វើចលនា